អតីតសមាជិកគណៈបកភ្លើងទៀនជិត200នាក់នៅស្រុកគិរីវង្សខេត្តតាកែវបានចូលរួមជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាក្រុមអតីតសមាជិកគណៈបកភ្លើងទៀនចំនួន182នាក់នៅស្រុកគិរីវង្សខេត្តតាកែវបានសម្រេចចិត្តវិលមករួមរស់ជាមួយគណៈបកប្រជាជនកម្ពុជាពិធីទទួលសមាជិកអតីតគណៈបកសង្គ្រោះបានរៀបចំធ្វើឡើងនៅព្រឹកថ្ងៃប្រហ័សទី8ខែកញ្ញាឆ្នាំ2022ក្រោមអធិបតីភាពអ្នកឧកញ៉ាលីសមេតតំណាងសម្ដេចនាយកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជានិងជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងពិធីនោះឯកឧត្តមអ៊ុចភាប្រធានគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាខេត្តតាកែវបានថ្លែងថាលោកពិតជាសប្បាយរីករាយនៅពេលឃើញវត្តមានរបស់បងប្អូននៅថ្ងៃនេះនិងលើកទឹកចិត្តឲ្យបងប្អូនដែលជាអតីតសមាជិករបស់អតីតគណៈបកប្រឆាំងទាំងអស់ជឿទុកចិត្តក្នុងការចូលរួមមេគាជាមួយគណៈបកប្រជាជនកម្ពុជាដើម្បីធ្វើយ៉ាងណាគ្រប់គ្រងសម្ដេចនាយកហ៊ុនសែនដើម្បីដឹកនាំប្រទេសឲ្យកាន់តែមានការអភិវឌ្ឍរីកចម្រើនទ្វេឡើងថ្លែងនៅក្នុងពិធីនោះអ្នកឧកញ៉ាលីសមេតតំណាងសម្ដេចលោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបានចាត់ទុកការវិលត្រឡប់មករួមរស់របស់សមាជិកគណៈបកភ្លើងទៀនជាមួយគណៈបកប្រជាជនកម្ពុជាគឺជាការសម្រេចចិត្តដ៏ត្រឹមត្រូវហើយគណៈបកប្រជាជនកម្ពុជារងចាំបើកទ្វារចំហជានិច្ចក្នុងការទទួលដោយកក់ក្តៅបំផុតចំពោះបងប្អូនគ្រប់និន្នាការទាំងអស់ដោយមិនមានការរើសអើងនោះឡើយនៅក្នុងឱកាសនោះអ្នកឧកញ៉ាលីសមេតបានលើកឡើងប្រាប់សមាជិកគណៈបកប្រជាជនកម្ពុជាដែលទើបចូលរួមពីការគាំទ្រដល់ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតដែលត្រូវបានតែងតាំងជាបេក្ខភាពនាយករដ្ឋមន្ត្រីបន្តវេននាពេលអនាគតឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតជាបញ្ញវន្តវ័យក្មេងដែលទទួលបានការអប់រំខ្ពង់ខ្ពស់នៅប្រទេសអាមេរិកនិងចក្រភពអង់គ្លេសលើជំនាញកងទ័ពនិងជំនាញសេដ្ឋកិច្ចដែលនឹងក្លាយជាមេដឹកនាំប្រទេសនាពេលអនាគតនិងធ្វើឲ្យប្រទេសជាតិកាន់តែរីកចម្រើនឡើងថែមទៀតជាជាពុំខាននេះឱកាសនោះផងដែរសមាជិកទាំងអស់ដែលបានចូលរួមជាមួយនឹងគណៈបកប្រជាជនកម្ពុជានៅថ្ងៃនេះក៏បានធ្វើការបដិញ្ញាចិត្តថានឹងគាំទ្រគណៈបកប្រជាជនកម្ពុជាគាំទ្រសម្ដេចតេជោនាយករដ្ឋមន្ត្រីគាំទ្រឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតដោយនាំគ្នាបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាឲ្យទទួលបានជ័យជំនះភ្លុកទឹកភ្លុកដីនៅក្នុងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រឆ្នាំ2023ខាងមុខនេះ